ទេវាស៊ីមានច្រើនប្រភេទទី1អញ្ចឹងនិយាយពីជនស៊ីសង្គ្រោះពលឺនេះសិនអញ្ចឹងបងប្អូនណាដែលគាត់ចង់ធ្វើដោយខ្លួនឯងមិនចាំបាច់ទិញគេទេជនស៊ីនេះគេហៅតែជនស៊ីសង្គ្រោះពលឺយើងអាចធ្វើទុកខ្លួនឯងបានសម្រាប់ស្រោចដំណាំក៏បានដែរជនស៊ីនេះវាមានទួលនីតិសម្រាប់មេរោគជនស៊ីនេះសម្រាប់មេរោគនៅក្នុងទឹកវាជួយបង្កាត់ប្លង់តុងហើយវាជួយដំឡើងឲ្យវាលំនឹងពេះទៀតហើយវាជួយឧបមាថាចំណីយើងដែលស្អុយរលួយហ្នឹងវាអត់តន់វាអត់តន់អត់តន់ពុកផុយលឿននេះអញ្ចឹងអានេះវាធ្វើឲ្យពុកផុយលឿនវាធ្វើឲ្យកាត់ចំណីដែរអានេះគឺជួនស៊ីជួនស៊ីហ្នឹងនិយាយចេះវិញបើសិនជាអ្នកណាដែលមករៀននៅផ្ទះអញ្ចឹងអាចយកហ្វ្រីបានកន្លះលីត្រយកទៅបំពេញបានតែកន្លះលីត្រហ្នឹងយើងអាចបំពេញបានដល់100លីត្រទៅណោះវិធីធ្វើវាងាយបំផុតទី1យើងមានទឹកត្រីមួយស្លាបព្រាមកបានទឹកត្រីមួយស្លាបព្រាប៊ីចេងមួយស្លាបព្រាហើយនឹងពងមាន់2គ្រាប់បន្តមកគឺយើងកលុកដូចយើងជៀនពងអញ្ចឹងយើងកលុកវាហើយយើងដុសតែ2ស្លាបព្រាបានដាក់ក្នុងដប1លីត្រទាំងឡះនេះដាក់ទឹកយើងធម្មតាហ្នឹងដាក់ទឹកត្រឹមហ្នឹងដាក់ទឹកត្រឹមកដបហ្នឹងមករួចទៅចាំយើងយកមេអានេះមេរបស់វាយើងយកមេនេះដាក់ចូល2ស្លាបព្រាទៅអញ្ចឹងបើយកល្អយើងអាចដាក់ទៅដល់4ទៅ5ស្លាបព្រាក៏បាននេះកាន់តែពោបការឈុកកាន់តែឡើងលឿនកាន់តែកាត់លឿនអញ្ចឹងជុលស៊ីនេះវាងាយនឹងធ្វើមែនតើរយៈពេលត្រឹមតែបើសិនជាយូរបំផុតចុះថាកន្លះខែចុះយើងអាចប្រើការដែរអញ្ចឹងមិនចាំបាច់ទៅទិញអ្នកណាទេនឹងឯងគេហៅជុលស៊ីសង្គ្រោះពលឺអ្នកណាចង់រៀនបន្ថែមនេះចង់អនុវត្តខ្ញុំជួយអនុវត្តឲ្យបានធ្វើបានងាយបំផុតឲ្យកាត់ពូអញ្ចឹងអានេះវាគ្រាន់តែជាពងមាន់បិចេងហើយនឹងទឹកត្រីតែប៉ុណ្ណោះវាកាត់ពូអញ្ចឹងបាននឹងជូស៊ីសម្រាប់ដាក់បកងហើយវិធីប្រើបូវាទៀតវិធីប្រើបូវានេះអ្នកខ្លះពេលដែលប្រើទៅអាងគាត់ដែលនៅហាលថ្ងៃទឹកដរះអញ្ចឹងទៅវាធ្វើឲ្យឡើងពណ៌ខៀវខាប់លឿនមែនទែនអញ្ចឹងមានន័យថាចេះជុលស៊ីនឹងវាមិនអាចទៅកាច់ជាមួយនឹងដែលភាពស្អុយនៅក្នុងទឹកបកងបានទេព្រោះអីវាដូចមនុស្សយើងដល់ពេលឈឺធ្ងន់ហើយយើងមិនអាចយកវាទៅប្រើប្រាស់បានទេយុទ្ធយីរុំអត់អាចទៅប្រើប្រាស់បានទេសំខាន់ដែលតិចតិចអញ្ចឹងយើងប្រើក៏ចំនួនតិចដែរជុលស៊ីអូម៉ាថាទឹកមកគៀបអញ្ចឹងទឹកមកគៀបអញ្ចឹងយើងប្រើត្រឹមតែ2ស្លាបព្រាបាយទេយើងប្រើអាយុអើយើងប្រើពេលណា3ថ្ងៃទៅ1អាទិត្យយើងដាក់ម្ដងបាទនៅបាត់ដំបងបាទនៅបាត់ដំបងអានេះជុលស៊ីសម្រាប់យើងចាំបកងនឹងឯងអាចចាំក្នុងលូបានអត់បានទេបកងចាំបានទាំងអស់ហ្នឹងសំខាន់យើងចាំនៅលូឬក៏អាងស៊ីម៉ងហ្នឹងយើងចាំគ្រាន់តែតេសសាក់ឡបងទេយើងមិនអាចយកទៅប្រកបអាជីវកម្មលក់ឬក៏កាត់ពូជធំបានទេអញ្ចឹងជុលស៊ីនេះវាមានតួនាទីច្រើនមែនទែនសម្រាប់ទាំងមេរោគសម្អាតដែលបាតស្រះសម្រាប់មេរោគដែលនៅក្នុងទឹកហ្នឹងជ
ឹងវាធ្វើបង្កើតប្លង់តង់ដែរហើយក៏វាជួយកាត់បន្ថយនៅស្អុយនៅទឹកនឹងដែរអញ្ចឹងយើងគួរប្រើសម្រាប់សត្វទឹកគ្រប់ប្រភេទហ្នឹងអានេះហ៎អញ្ចឹងយើងអាចប្រើបានអានេះគឺបែបធម្មជាតិយើងថាធម្មជាតិចុះអាហ្នឹងព្រោះអីវាមានប៊ីចេងវាមានទឹកត្រីវាមានពងមាន់ហ្នឹងហើយបើយកល្អអ្នកខ្លះគេខ្ជិលធ្វើច្រើនដងអញ្ចឹងវាយើងអាចយកទឹកត្រីយកទឹកត្រី2ស្លាបព្រាមកបាទប៊ីចេង2ស្លាបព្រាទៅបាទហើយនឹងពងមាន់4គ្រាប់មកយើងដាក់ចូលទឹក30លីត្រតែម្ដងធុងសយើងហ្នឹងអាចកានមកធុង30លីត្រហ្នឹងយើងអាចយកមកធ្វើបានធ្វើតែម្ដងទៅបានប្រើនឹងស្ថឹកនោះយើងគ្រាន់តែលាយអាចជំនស៊ីនេះចូលត្រឹមតែបន្តិចទេត្រឹមតែមួយថ្នាក់ដៃពីនេះមកនេះពីមាត់នេះមកមួយថ្នាក់ដៃទៅបានណាចាក់ចូលក្នុងធុងមួយកានហ្នឹងមកក៏វាអូខេត្រឹមតែកន្លះខែយើងប្រើកានបានយើងបានមួយកានបែរហ្នឹងហើយណាចង់បានគេអាចមកយកបាននៅផ្ទះកលាលិតយើងយកប្របែកទៅមេបានតែបើសិននៅអ្នកនៅឆ្ងាយចង់ទិញអានឹងគ្រាន់តែថ្លៃឡានដឹងស្រាប់ហើយយ៉ាងតិចក៏10000ដែរហើយបើមកដល់10000ទៀតងាប់បដោយ20000ដុំគ្រាន់តែជុះស៊ីប៉ុណ្ណឹងមុខ1ម៉ែត្រជម្រៅកន្លះម៉ែត្រអាចចាំបានទេចាំបានតើបានចាំបានអត់អីទេចាំបានតើអានេះយើងណែនាំពីជុះស៊ីឥឡូវនេះអានេះជុំស៊ីដែរអានេះជុំស៊ីដែរអានេះក៏ជុំស៊ីដែរណាតិចច្រឡំថាវាជាជីចុះអត់មែនជីអានេះវាក៏ជាជុំស៊ីដែរវាមានទូរនីតិដូចគ្នាបបាត់ទី1អានោះក៏វាបង្កើតអុកស៊ីសែនអានេះក៏បង្កើតអុកស៊ីសែននៅក្នុងទឹកដែរនេះណាជុំស៊ីនេះណាទី1វាជួយបង្កើតអុកស៊ីសែនក្នុងទឹកទី2ជួយរំលឹង pH ទី3ដីដែលខ្មៅស្អុយរលួយហ្នឹងក៏វាធ្វើឲ្យដីហ្នឹងសស្អាតដែរដីធម្មតាវិញអញ្ចឹងសត្វគ្រប់ប្រភេទអាចស៊ីដីហ្នឹងបានហើយវានិយាយរួមទៅដែលយើងចិញ្ចឹមកែបចិញ្ចឹមត្រីចិញ្ចឹមបកងដាក់បានទាំងអស់ប៉ុន្តែនេះខ្លាំងណាស់យើងប្រើបានត្រឹមតែក្នុង1រៃដី1រៃ40គុណ40ហ៎អញ្ចឹងវាស្មើនឹង1600គីបទៅកោះអញ្ចឹងយើងដាក់ត្រឹមតែ5គីឡូទេ5គីឡូហ្នឹងក្នុងមួយ2-3ថ្ងៃទៅមួយអាទិត្យវាអាស្រ័យទៅលើចំនួនបង្កងឬក៏សត្វត្រីនៅក្នុងទឹកហ្នឹងដែលយើងប្រើវាអូខេ Vibble LDP ហ្នឹងហើយធ្វើបានច្រើនអូខេហ្នឹងហើយបើអាចទៅរួចក៏ចែកគេអ្នកផ្សេងខ្លះប្រើទៅហ្នឹងហើយជួនស៊ីក្របនឹងធម្មជាតិមែនទេបាទជំនាញស៊ីក្របនឹងគឺធម្មជាតិបើមិនធម្មជាតិបើគីមីតាមបន្តិចនឹងក៏បកងងាប់ដែរហ្នឹងហើយអានេះគេហៅជំនាញស៊ីក្របហើយបាទហើយក៏អំបិលក៏ត្រូវតែប្រើដែរអំបិលនឹងវាមានទូរនីតិអីគេទៀតអំបិលសំខាន់បំផុតរឿងបកងនឹងតែម្ដងត្រូវតែប្រើអំបិលនឹងពី3ថ្ងៃទៅ1អាទិត្យគឺត្រូវតែប្រើនេះខ្លះដល់10ថ្ងៃទៅអញ្ចឹងយើងគួរតែមានអំបិលប្រើដែរអំបិលសុទ្ធតែអំបិលឯគេហ្នឹងសុំទិញមួយដបផងបងអីទេបងពិសេសយោចាំទៅខ្ញុំជួយអើមិនមែនខ្ញុំជួយទេចាំខ្ញុំទៅធ្វើឲ្យអានេះអំបិលយើងគួរទិញទុកសម្រាប់នៅក្នុងផ្ទះយើង
ដែលយើងចិញ្ចឹមនៅឬនៅក្នុងកសិដ្ឋានអំបិលនេះទិញយ៉ាងតិចក៏បានមួយក្រុងឬបាន4 10 20ក្រុងຕົកទៅអំបិលនេះល្អមែនទែនអំបិលហ៎អំបិលនេះយើងប្រើនៅពេលណាដែលភ្លៀងភ្លៀងខ្លាំងណាឧបមាថានៅក្នុងស្រះយើងទឹកឡើងលើស2កន្លះម៉ែត្រយើងត្រូវតែបាចអំបិលចូលហើយទោះបីយ៉ាងណាក៏ដោយត្រូវតែបាចព្រោះអីវាជួយបង្កើននៅអុកស៊ីសែនវាជួយដំឡើងនៅ pH ដំឡើងនៅសារធាតុរ៉ែតែម្ដងអញ្ចឹងវាមានសារធាតុរ៉ែម្យ៉ាងទៀតនោះអញ្ចឹងខ្ញុំអត់បានយកឲ្យមើលទេអញ្ចឹងឲ្យមើលតែអំបិលហើយនឹងជូរស៊ីទេនឹងហ្នឹងហើយចំពោះដែរកូនបង្កងដែរអ្នកខ្លះគាត់លក់កូនបង្កងឲ្យគេជាពិសេសកូនបង្កងតូចតូចឲ្យយកវាគៀបចាប់មើលអានេះវាគៀបធំអាធំនេះអញ្ចឹងបង្កងយើងយើងមើលបង្កងហ្នឹងណាបង្កងអញ្ចឹងទី1មុនដែលយើងបូមស្រះអានេះវាជារឿងសំខាន់បំផុតដែរអ្នកណាដែលចិញ្ចឹមនឹងស្រះជាពិសេសការបូមចាប់តែម្ដងសួរថាអ្នកខ្លះគាត់បូមចាប់មកហ្នឹងហើយបូមចាប់មកគាត់អត់ដឹងថាតើចាប់យ៉ាងណាធ្វើយ៉ាងណាកុំឲ្យនឹងបង្កងវាងាប់អ្នកខ្លះក៏គិតថាចេះប្រហែលជាគេដាក់ថ្នាំអីហើយមើលទៅបានជាបង្កងអត់ចេះងាប់ដាក់ដល់ណាដល់ណីអត់ចេះមានបញ្ហាតាមកំពិតវាតាកតងនៅក្នុងការចាប់បូវានឹងឯងចង់ចាំធ្វើមុខបងធ្វើអាងត្រឹម5គុណ10ថាកស៊ូដីព្រោះស្រូវបានទេហ្នឹងហើយបានតើតើសំខាន់វាបានចំណូលតិចចំណាយវាច្រើនដូចខ្ញុំនិយាយដែរទៅខ្ទង់កស៊ូយើងធ្វើអស់តិចតែតិចច្រើនដងដឹងស្រាប់ហើយក៏ដោវាខំវាលហើយទៅនឹងវាតិចមែនតែតិចច្រើនដងវាទៅវាចង់ប្រហាក់ប្រហែលគេនឹងស្រះនឹងថ្មអាំងសំងហើយចុះអំបិលពូខៀវបងដូចអំបិលនឹងទេអត់ទេអំបិលពូខៀវនឹងគឺជាប្រភេទអំបិលដែលមានតែ7មុខនៅក្នុងនឹងមានការសូមសូយមម៉ាញសូមមានច្រើននឹងទៀតឥឡូវយើងនិយាយបកងដល់ដែលអ្នកដែលបំស្រះវិញអញ្ចឹងដែលខ្ញុំថាបូមស្រះហ្នឹងទី1បញ្ហាដែលខ្លាចបំផុតហ្នឹងគឺភ្លៀងតែម្ដងពេលដែលយើងបូមទឹកចិត្តអស់នៅសល់ត្រឹមក្បាលជង្គង់ឬក៏ត្រឹមកំភួនជើងបើសិនជាមានភ្លៀងធ្លាក់មកនៅក្នុងស្រះយើងហ្នឹងអញ្ចឹងបញ្ហាទី1ធ្វើឲ្យបកងយើងគេថាបកងលងទឹកហ្នឹងនិយាយថាម៉េចយើងនិយាយថាលងទឹកចុះបកងវាលងទឹកអញ្ចឹងវាធ្វើឲ្យងាប់វាធ្វើឲ្យសក់នៅពេលហ្នឹងឯងជាពិសេសថ្ងៃកោហើយនឹងថ្ងៃសិលនឹងតែម្ដងអញ្ចឹងបើសិនជាយើងអាចទៅរួចយើងធ្វើយ៉ាងណាក៏ដោយបូមធ្វើយ៉ាងណាក៏មកភ្លៀងចូលបានតន់ឲ្យសោះតែបើភ្លៀងចូលភ្លៀងយើងយកបកងទៅដាក់ឯណាក៏បកងនឹងងាប់ដែរបាទតិចទៀតចាំខ្ញុំចម្លាយពីវិធីការវេចខ្ចប់ដាក់កេសស្នោដើម្បីផ្ញើទៅឲ្យបាន3ថ្ងៃដើម្បីកុំឲ្យវាងាប់ហើយពេលផ្ញើនឹងមិនមែនយកបកងដែរនេះដែរវាអញ្ចឹងសំខាន់ណាស់នៅខ្នងវានេះឃើញខ្នងវានេះនេះខ្នងឆ្នោតវានេះខ្នងឆ្នោតនេះឆ្នោតនេះឲ្យទៅវាហើបតែត្រឹមតែ2លី3លីហ្នឹងកុំយកទៅណាសោះណាកុំយកទៅណាសោះមិនបាច់ដឹកជូនយកទៅណាទេអញ្ចឹងឲ្យទៅពេលវាហើបភ្លាមហើបហ្នឹងមានន័យថាវាប្រើរយៈពេលប្រហែលជា2ទៅ3ម៉ោងហ៎វាចាប់ដើមចង់រសអីហ្នឹងនៅចន្លោះកកវានេះនៅកកវានេះអាកន្លែងឆ្នោតនេះកកនេះកកនេះហ្នឹងឲ្យទៅវាហើបទៅនឹងមិនបាច់ចាំផ្ញើទៅណាហើយក៏មិនបាច់ចាំយកទៅណាដែរបើសិនជាស្រះយើងត្រូវតែថែមសាធារ៉ែឬក៏ថែមអំបិលថែមជូតនស៊ីវាសំខាន់បំផុតទៅសួរសាធារ៉ែមានអីខ្លះនឹងហើយបងប្អូននៅស្រុកខ្មែរយើងគាត់អត់តន់ចេះទេគាត់អត់តន់ដឹងទេថាសាធារ៉ែសម្រាប់បង្កងដង្កៀបក្រហមនឹងវាមានអីខ្លះ
ចឹងយើងត្រូវបង្ខំមកមួយណាឲ្យវារឹងណាអញ្ចឹងអត់តាន់មានអ្នកគេស្គាល់ថាមេកានីសវាមុខមាត់មិនខ្មិចក្រាន់លឺតែឈ្មោះទេជាពិសេសអ្នកដែលរៀនគីមីដែលរៀននៅថ្នាក់ទី10 11 12ខ្ញុំអត់បានអ្នកពិសោធន៍ទេណាខ្ញុំនិយាយរឿងអ្នករៀនហ្នឹងហើយអញ្ចឹងយើងអត់តាន់ដឹងទេយើងត្រូវតែប្រើអីខ្លះដើម្បីឲ្យប្រកងហ្នឹងវាសោះហើយចាំយើងដឹកជូនទិញយុទ្ធនាក៏បានដែរណាអញ្ចឹងមុននឹងចាប់ប្រកងមុននឹងបូមកន្លែងតាមួយក៏ដោយយើងត្រូវតែចាប់ប្រកងមើលសិនដាក់លោពីមើលមកតើវារូបរាងវាម៉េចតាមកពិតបង្កងនេះមិនបង្កងមកពីអូស្ត្រាលីចំមួយនេះនេះឃើញទេកម្ពុជាបង្កងនេះមកពីឥណ្ឌូនេស៊ីអ្នកខ្លះអត់ចេះមើលបង្កងហ្នឹងគាត់ចេះលក់បង្កងបាត់ហើយហ្នឹងគាត់ចេះចិញ្ចឹមបាត់ហើយគាត់ចេះតែចិញ្ចឹមតែគាត់អត់បានចេះពិសោធន៍ផងហ្នឹងថាបង្កងហ្នឹងមកពីណាមកពីប្រទេសអីក៏អត់ដឹងផងហ្នឹងមួយគីឡូ30ដុល្លារបាទបង្កងហ្នឹងមួយគីឡូ30ដុល្លារសម្រាប់យកធ្វើពូជហ្នឹងហើយឥឡូវសួរតានេះបង្កងពូខៀវនេះឃើញទេសួរថាប្រកាត់ពូជបន្តពូជល្អទេល្អមែនទេនេះនេះណាបន្តិចទៀតពេលដែលខ្ញុំទៅចាប់បង្កងនៅនឹងស្រះខ្ញុំនឹងឡាយវីដេអូប្រាប់ថានេះយើងត្រូវតែបាយសាធារ៉ែរយៈពេលប្រមាណថ្ងៃបាយនៅពេលណាដើម្បីបូមចាប់បង្កងនឹងបានដើម្បីយកឲ្យវាធ្វើដំណើរបានឲ្យវាជិះឡានក្រុងឬក៏ឲ្យវាជិះឡានរោរយរងរវេទៅអាហ្នឹងបានវាអត់សូវងាប់ណាឬក៏ឲ្យវាឡើងជិះកប៉ាល់ហោះហីទៅសំខាន់ទី1យើងត្រូវតែដាក់សាធារ៉ែឲ្យវាសោឲ្យវារហ័សរឹងអញ្ចឹងពេលដែលសុខភាពវាល្អពេលណាអញ្ចឹងវាអត់មានបញ្ហាក្នុងការធ្វើដំណើរឥឡូវសួរទៀតថាប្រកងពេលដែលវាធ្វើដំណើរសួរតើឲ្យវាស៊ីចំណីទេមនុស្សយើងត្រូវតែហូបតែប្រកងយើងមិនចាំបាច់ឲ្យវាស៊ីយើងអត់ឲ្យវាស៊ីរយៈពេល2យប់បងកងនេះបើចាំទំហំប៉ុណ្ណាប៉ុន្មានក្បាល1គីឡូអូខេប្រកងហ្នឹងវាអាចទៅដល់1កន្លះគីឡូណោះសម្រាប់អាឈ្មោលអញ្ចឹងយើងត្រូវប្រើរយៈពេល3ឆ្នាំតម្រាំបានប៉ុណ្ណឹងដោយទៅប្រកងធម្មជាតិយ៉ាងអញ្ចឹងហើយយើងអាចបង្ខំឲ្យវាធំលឿនបានអញ្ចឹងយើងដាក់សារធារ៉ាយវាបង្ខំឲ្យវាសោឲ្យវាធំលឿនហ្នឹងហើយដែលអ្នកណាដែលចង់ចាប់ប្រកងផ្ញើទៅអ្នកណាផ្ញើទៅណីអីយើងគួរតែដឹងថ្ងៃសិលអថ្ងៃកោហើយនឹងថ្ងៃសិលមិនចាំបាច់ផ្ញើទៅណាឯងផ្ញើទៅងប់យ៉ាងតិចណាក៏ពី 20 ទៅ 30% ដែរជាពិសេសកូនបង្កងតែម្ដងកូនបង្កងខ្មៅខ្មៅបាទខ្មៅខ្មៅហើយរឿងជ្រួញហើយសាច់វារឹងសរអត់ណាបងប្អូនយកតែចិញ្ចឹមមិនរស់ទេគេដឹងតែងាប់តែម្ដងទី1វាស្ថិតនៅក្នុងការ stress វានៅក្នុងអាងស៊ីម៉ង់យូពេកនិយាយរួមឲ្យតែលើសពី1ខែកន្លះទៅ2ខែហើយមិនបាច់ចាំយកទៅធ្វើពូជទេប្រកងនឹងតែបើយើងចិញ្ចឹមលម្អបានយើងយកទៅពិសោធន៍បានហ្នឹងហើយអ្នកដែលចិញ្ចឹមអាងស៊ីម៉ង់ឬក៏ថង់ផ្លាស្ទិកប្រាប់ឲ្យហើយទៅសំខាន់បំផុតបង្កងដែលយើងយកត្រូវធ្វើពូជយើងត្រូវតែយកបង្កងចេញពីស្រះឬក៏ពីស្រែទី1ស្រះស្រែនឹងមិនមែនយកបង្កងដែលមានចៃឬបង្កងដែលមានស្លែយកមកបង្កាត់ពូជទេណាអញ្ចឹងយើងត្រូវតែយកបង្កងដែលឆ្លងកាត់ការត្រួតពិនិត្យនៅរោគនៅសាធារ៉ែបាទឲ្យបានច្បាស់លាស់
អញ្ចឹងមិនយើងយកទៅលក់ព្រមអូអញត្រូវទៅលក់មួយមេមួយមួយក្បាល15000ឈ្មោល10000ឲ្យតែមានបង្កងហើយរូបរាងមិនក៏អញអត់ខ្វល់ដែរសួរតាពូចអូស្ត្រាលីចំមេះគាត់អត់ខ្វល់ទេអត់បានគិតទេថាអូស្ត្រាលីចំឬក៏បង្កងម៉ាឡេឬក៏តៃវ៉ាន់នេះអញ្ចឹងវាមានពូចបើវាទៀតចឹងបើបាក់ឆ្ងល់ថាអូខ្ញុំយកបង្កងនេះមកគឺបង្កងអូស្ត្រាលីសតសាទឯងកុំជឿអូខេហ្នឹងហើយអញ្ចឹងនិយាយតែប៉ុណ្្នឹងឯងហ្នឹងអត់និយាយច្រើនទេយើងនិយាយពីអំបិលអំបិលនេះគឺយើងត្រូវតែមាននៅក្នុងផ្ទះអ្នកដែលចិញ្ចឹមបង្កងណាវិធីប្រើវាមួយគីបទឹកមួយគីបហ៎យើងនិយាយទឹកមួយគីបទឹកមួយគីបមួយអាទិត្យឬ3ថ្ងៃឬក៏មួយអាទិត្យយើងត្រូវតែប្រើមួយស្លាបព្រាបាយស្លាបព្រាខ្លីបានអូខេចំណែកឯជូលិនស៊ីនេះនៅខ្មែរយើងអត់តាន់មានអ្នកណាគេលក់អត់តាន់មានណាគេប្រើទេចឹងមានតែខ្ញុំហើយខ្ញុំក៏លក់តែខ្ញុំដែរហ្នឹងហើយអានេះវិញប្រើបើសិនជាប្រើលើសចំនួនកំណត់បង្កងគឺងប់សัตว์អីក៏ងប់ដែរអញ្ចឹងម៉ារៃវាស្មើនឹង1600ការ៉េប្រើតែ5គីឡូទេអញ្ចឹងយើងគូនបូកដកចាយទៅតាមនឹងទៅវាប្រើប្រហែលគ្រាប់អញ្ចឹងទឹកមួយគីបអស់ច្រើននឹងយើងថា9គ្រាប់ចុះពី7ទៅ9គ្រាប់ចុះប៉ុណ្ណឹងឯងអត់ច្រើនទេក៏ប៉ុន្តែជូលិនស៊ីធម្មជាតិគេហៅថាជូលិនស៊ីសង្គ្រោះពលឺជូលិនស៊ីសង្គ្រោះពលឺនេះវិញយើងប្រើត្រឹមតែមួយស្លាបព្រាបាយទេសម្រាប់ទឹកមួយគីបពី3ថ្ងៃទៅមួយអាទិត្យអញ្ចឹងយើងប្រើនឹងយើងត្រូវដឹងទៀតថាអាងយើងវាមានកម្ដៅប៉ុណ្ណាអញ្ចឹងយើងត្រូវបន្ថយប៉ុណ្ណាយើងអត់ចេះតែប្រើទេណាអានេះវាមានកម្រិតរបស់វាដែរហ្នឹងអាហ្នឹងអាប៊ីចេងអាទឹកត្រីហ្នឹងណាប៊ីចេងទឹកត្រីពងមាន់ហ្នឹងក៏វាមានកម្រិតរបស់វាដែលយើងត្រូវប្រើដែរណាអញ្ចឹងទី1ក្នុងអាងប៉ុណ្ណឹងនេះអាងប៉ុណ្ណេះទៅទឹង3បដោត6ហ្នឹងយើងដាក់ត្រឹមតែប្រហែលដឹងឯង3ស្លាបព្រាបាយតែប៉ុណ្ណោះអញ្ចឹង3ថ្ងៃទៅមួយអាទិត្យយើងលេខទឹកបាយវាទៅសួរក្លិនវាក៏អូបឈ្ងុយក្លិនក៏អូបឈ្ងុយណាអូខេថ្ងៃហ្នឹងអញ្ចឹងនិយាយតែប៉ុណ្ណឹងឯងចាំពេលវិធីការវេចខ្ចប់បង្កងផ្ញើទៅឆ្ងាយទៅចិត្តអីអញ្ចឹងចាំខ្ញុំប្រាប់ទៅតាមនឹងទៀតខ្ញុំនឹង live វីដេអូប្រហែលជាខ្ទង់2ថ្ងៃទៀតហើយមើលទៅខ្ញុំនឹង live ពីនឹង live វីដេអូចាប់នៅស្រះបង្កងនៅខ្មែរយើងទេនៅខ្មែរយើងនេះហ្នឹងហើយចាំខ្ញុំ live ពីវីដេអូដែលយើងចាប់បង្កងមកពីស្រះយើងគួរចាប់ពេលណាហើយយើងត្រូវដាក់សាធារ៉ែយើងត្រូវការពេលយើងត្រូវមើលទឹកម៉េចមុននឹងចាប់វាដើម្បីបង្កងកម្លាំងចាប់ទៅអត់ចេះមានបញ្ហាយូរតណាតណៃអីអូខេហ្នឹងហើយអរគុណច្រើនអត់និយាយច្រើនហ្នឹងឯណាមានអារម្មណ៍ថាធុញបន្តិចវាក្តៅពេកមែនទេមកពីសវឹង ABC បងយប់មិញហ្នឹងមែនទេថាវាកាត់សាញអូខេហ្នឹងហើយវាអត់មានអីច្រើនទេមានជុលស៊ីនឹងអ្នកណាចង់ចេះមករៀនបានឬក៏អាចអនឡាញមកក៏បានដែរហើយចង់បានមេងាយទេមេជុលស៊ីនេះខ្ញុំបើសិនជាអ្នកឆ្ងាយក៏ចង់បានម្ដងអញ្ចឹងទិញយូតាឬក៏ទិញពីអ្នកណាក៏បានឬក៏សុំអ្នកណាក៏បានដែរតាមម្ដងនឹងប្រើបានរាប់ពាន់លីត្រប្របែកចុះមិនបាច់ចាំទិញណាច្រើន4ដង20ដបទិញតែម្ដងអូខេហើយនឹងអំបិលទិញបានច្រើនមកដាក់
បងអូខេអរគុណអញ្ចឹងប៉ុណ្ណឹងហ៎